ខ្មែរអ្នកចេះដឹង OK ខ្មែរអ្នកចេះដឹងណាហើយបើសិនជានិយាយថាពលរដ្ឋខ្មែរវិញជាខ្មែរអ្នកជាគេហៅថា enlightened citizen នេះខ្ញុំទៅសេឲ្យ educated OK ណា educated ខ្មែរណា enlighten ណាខ្មែរ citizen OK អាហ្នឹងអញ្ចឹងហ្នឹងខ្មែរអ្នកជាទាំងពីរហ្នឹងពូជអ្នកជាហ្នឹង OK ខ្មែរអ្នកជាខ្មែរអ្នកជាគឺ educated ខ្មែរខ្មែរអ្នកជាគឺ enlightened citizen ណា enlightened ខ្មែរ citizen OK អាហ្នឹងមានន័យដូចគ្នា enlightened ខ្មែរ citizen OK អឺនូនូលោកពូនិយាយការពិតអញ្ចឹងប៉ះពាល់ហ៊ុនសែនតើលោកពូមានគ្រោះថ្នាក់ឬទេមានគ្រោះថ្នាក់គ្រោះថ្នាក់គ្រោះថ្នាក់គឺតែងតែមានជានិច្ចគ្រោះថ្នាក់នៅកន្លែងណាក៏មានដែរកូនគ្រោះថ្នាក់គឺមានណាគ្រោះថ្នាក់គឺមានមិនមិនដែលមិនដែលមានសុវត្ថិភាព100%ទេនឹងចឹងអាអង្គល OK អាហួហួលខៀងចឹងហ៎បញ្យលពីសភាវុធរបស់ចិនតើមានអនុភាពពិតឬទេសភាវុធរបស់ចិនមានគុណភាពល្អខ្លះនិងគុណភាពអន់ខ្លះបើនិយាយទៅសភាវុធរបស់ចិនមានមួយចំនួនជាសភាវុធល្អល្អបើយើងឲ្យបន្ទុកនៃសភាវុធវិញមានសភាវុធខ្លះចិនមានបន្ទុកដល់10មួយចំនួនមានបន្ទុក8មួយចំនួនមានបន្ទុក6មួយចំនួនមានបន្ទុកត្រឹម5តែណានឹងប៉ុណ្ណឹងអញ្ចឹងសភាវុធចិនមិនមែនមិនល្អទេវាល្អសម្រាប់យើងប្រើឧទាហរណ៍តែកម្ពុជាត្រូវប្រើអាវុធចិនក៏អត់អីដែរតែត្រូវដឹងថាបើចិនកាដូឲ្យកម្ពុជាអាហ្នឹងគឺជាអាវុធដែលចិនដាក់ចេញប្រើឲ្យអត់ល្អអាហ្នឹងគេឲ្យហើយអាហ្នឹងគេហៅបាតឃ្លាំងណាឧទាហរណ៍តែគេឲ្យកំភ្លើងដែលប្រើប្រាស់ប្រហែលច្បាំងប្រហែលថ្ងៃហ្នឹងមានកំភ្លើងដៃច្រើនណាស់ដែលរូបរាងវាស្អាតប៉ុន្តែអត់ល្អទេអត់ល្អទេអត់ល្អទេណាហើយអាវុធដែលដែលដែលចិនលក់មានអាវុធមួយចំនួនក៏អត់ល្អដែរដូចរថក្រោះដែលថៃទិញឥឡូវពិបាកអត់ល្អនាវាចម្បាំងដែលប៉ាគីស្ថានទិញក៏អត់ល្អយន្តហោះដែលបង់ឡាដេសរថក្រោះដែលបង់ឡាដេសទិញក៏អត់ល្អវាមានរបស់អត់ល្អណាបញ្ហាមិនមែនថាអាវុធរបស់ចិនហ្នឹង100អត់ល្អទាំង100មែនទេវាមានអាវុធខ្លះវាមានបន្ទុក10មានអាវុធខ្លះ8អាវុធខ្លះ6អាវុធខ្លះដែលបើសិនជាចិនកាដូឲ្យប្រទេសអាហ្វ្រិកអាហ្នឹងមានន័យថាអាវុធហ្នឹងចាញ់ប្រើទៅវាអត់ល្អលក់ក៏មិនដាច់អីមិនដាច់ចិនឲ្យណាចិនឲ្យចិនឲ្យហ៊ុនសែនក៏ច្រើនដែរសិតតែរបស់អេតចាយណាណាហើយហ៊ុនសែនក៏អត់មានសាកស្រាវជ្រាវថាតើទាហានគាត់នឹងយកទៅបាញ់ហើយខ្ទុះរបួសខ្លួនឯងប្រហែលអ្នកអីគាត់អត់ខ្វល់ទេពីព្រោះហ៊ុនសែនគាត់អត់ខ្វល់ទេគាត់អត់ខ្វល់អាណាខ្ទុះអីទេអាវុធចិនរូបរាងវាស្អាតប៉ុន្តែមានអាវុធខ្លះបាញ់ទៅរបួសខ្លួនឯង ទាំងកំភ្លើងខ្លីទាំងកំភ្លើងវែងរបួសខ្លួនឯងបាញ់បាញ់របួសវាវាផ្ទុះក្នុងបំពង់របួសខ្លួនឯងមានអញ្ចឹងហើយនឹងមានអាវុធមួយចំនួនពេលបាញ់ចេះតែឆ្លាក់ឆ្លាក់ក្របណាជាអាក់ស៊ីដង់អាក់ស៊ីដង់តាល់ច្រើនប៉ុន្តែខ្មែរមិនខ្វល់ទេឲ្យតែបាញ់ចេញពីកណ្ដុងយើងមើលទាហានខ្មែរច្បាំងលើកកំភ្លើងអញ្ចឹងហើយដាក់ទុំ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 មានតម្រង់ណាអត់អត់ទេបាញ់យកឈ្នះដៃហ្មងណាអានោះអញ្ចឹងវណ្ណារនយិនអើគេអត់ប្រៀបធៀបអញ្ចឹងទេកូនគេអត់ប្រៀបធៀបអញ្ចឹងទេកូនឯងសួរហ្នឹងព្រោះកូនឯងចង់ពឹងគេឲ្យការពារខ្លួនឯងគ្មានណាការពារកូនឯងទេបើកូនឯងចង់ឲ្យអាមេរិកដាក់មូលដ្ឋានទ័ពកូនឯងត្រូវមានរ៉ែដើម្បីឲ្យអាមេរិកវិនិយោគហើយបើកូនឯងអនុញ្ញាតឲ្យចិនដាក់មូលដ្ឋានទ័ពកូនឯងដូចយកភ្លើងមកដុតផ្ទះចឹងពីព្រោះចិនបើសិនជាវាអត់ត្រូវការអីវាដាក់មូលដ្ឋានទ័ពនៅរៀមមានន័យថាវាចង់ត្រួតត្រាសមុទ្រឈូងសមុទ្របើវាចង់ត្រួតត្រាឈូងសមុទ្រកូនឯងដូចយកប្រេងសាំងមកដាក់នៅផ្ទះយួនវាដុតកូនឯងអាមេរិកវាដុតឬក៏ថៃវាដុតឆេះផ្ទះកូនឯងរីឯមូលដ្ឋានទ័ពអាមេរិកវិញបើវានៅលើដីកូនឯងវាតល់តែកូនឯងមានរ៉ែឲ្យវាបើអត់រ៉ែឲ្យវាវាមិនចំណាយទេអញ្ចឹងកូនឯងត្រូវយល់ណាថាអ្វីដែលកូនឯងសួរកូនឯងចង់ឲ្យគេការពារកូនឯងអត់ទេណាកូនគ្មានអាណាមកការពារកូនឯងទេគ្មានទេណាកូនណាបើកូនឯងអត់មានអីទៅដូរគេចិនដាក់ទ័ពលើដីកូនឯងកូនឯងអាចឆេះផ្ទះព្រោះវាយកដីកូនឯងប្រើអាមេរិកដាក់ទ័ពលើដីកូនឯងពីព្រោះកូនឯងមានរ៉ែដែលវាត្រូវធ្វើអាជីវកម្មបើកូនឯងអត់មានអីទេរួមទាំងកូនឯងល្ងងកូនឯងមិនអាចរកអ្នកណាឲ្យមកធ្វើអីបានទេណាកូនណាដូចអាមេរិកដាក់ទ័ពនៅហ្វីលីពីនអាមេរិកដាក់ទ័ពនៅហ្វីលីពីនពីព្រោះសមុទ្រខាងលិចហ្វីលីពីនមានរ៉ែហើយហ្វីលីពីនគឺជាខ្សែត្រៀមទី1ខ្សែត្រៀមទី1ដោយសារតែហ្វីលីពីននេះជាផ្នែកមួយនៃខ្សែត្រៀមទី1ទើបអាមេរិកដាក់មូលដ្ឋានទ័ព3កន្លែងដាក់មូលដ្ឋានទ័ព3កន្លែងនៅហ្វីលីពីននេះនេះនេះប្រទេសហ្វីលីពីនណាកូនឯងមើលហ្វីលីពីនណានេះនេះប្រទេសហ្វីលីពីនណាមិនបានអាមេរិកដាក់មូលដ្ឋានទ័ពនៅជប៉ុនពីព្រោះវាជាខ្សែត្រៀមទី1នេះខ្សែនេះកូនឯងឃើញខ្សែត្រៀមទេនេះអញ្ចឹងកូរ៉េខាងត្បូងហើយនៅជប៉ុនមានមូលដ្ឋានទ័ពពីព្រោះវាជាដើមនៃខ្សែត្រៀមទី1ណាដំបូងវាទប់សហភាពសូវៀតបច្ចុប្បន្នវាទប់រុស្ស៊ីហើយនឹងទប់ចិនអញ្ចឹងអានេះខ្សែត្រៀមទី1បានមកដល់ជប៉ុនតៃវ៉ាន់វានៅចំពីក្រោយកន្លែងនេះទឹកជ្រៅនេះហ្វីលីពីនអូខេប្រ៊ុយណេអង់គ្លេសកាន់កាប់ខ្សែត្រៀមនៅពីមុខគេការពារម៉ាឡេស៊ីមកដល់ច្រកម៉ាឡាកាសិង្ហបុរីនៅនេះខ្សែត្រៀមទី1វាងើបឡើងមកដល់ចំណុចមុំនៃកោះត្រល់ណាហើយវាទៅសៀតាមវៀតណាមឡើងទៅឈូងសមុទ្រតុងកឹងនេះគឺជាឈូងសមុទ្រថៃអូខេបើចិនវាដាក់មូលដ្ឋានទ័ពវានៅរៀមព្រោះវាចង់រាតត្បាតម្ដុំនេះបើវារាតត្បាតម្ដុំនេះអាមេរិកវានៅជាមួយវៀតណាមនៅជាមួយថៃវាបំផ្លាញកម្ពុជាអានេះខ្សែត្រៀមទី1អានេះខ្សែត្រៀមទី2 អានេះខ្សែត្រៀមទី2នេះអាមេរិកនេះកោះហ្គាំOK អត់មានអ្នកណាមកជួយកូនឯងទេអត់មានទេណាកូនឯងកុំច្រឡំOK នេះគឺជារបៀបដែលគេរៀបចំណានេះគឺជាដែនដីដែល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 គេកំពុងតែរៀបចំឃើញទេដូច្នេះអាខ្សែត្រៀមទី1ហ្នឹងខ្សែត្រៀមទី1បើយើងមើលទៅវាចាប់ពីភាគខាងជើងនៃប្រជុំកោះជប៉ុនធ្លាក់មកដល់ហ្នឹងពាត់ឡើងទៅកោះត្រល់ជាចំណុចយុទ្ធសាស្ត្រត្រង់ហ្នឹងហើយបើសិនជាទៅអនាគតយួនវាយហ៊ុនសែនវាយកម្ពុជាវាយហ៊ុនសែនហ៊ុនម៉ាណែតអាមេរិកអត់អត់ថ្កោលទោសទេអត់ថ្កោលទោសទេនេះខ្សែត្រៀមទី1អាមេរិកនិងសម្ព័ន្ធមិត្តបង្កើតខ្សែត្រៀមនេះដើម្បីការពារសម្ព័ន្ធមិត្តជប៉ុនកូរ៉េតៃវ៉ាន់ហ្វីលីពីនប្រ៊ុយណេឥណ្ឌូនេស៊ីម៉ាឡេស៊ីសិង្ហបុរីនិងផ្លូវដឹកជញ្ជូនច្រកម៉ាឡាកាOK នេះគឺជាលក្ខណៈនេះគឺជាកម្លាំងនៃការវាស់កំជ្រួចកម្លាំងអាមេរិកនៅនេះបន្តបៃតងចម្ងាយកំជ្រួចចិនដែលអាចវាយចូលអានេះជាខ្សែទប់អានេះហ្គាំណាចម្ងាយ maximum ដែលកំជ្រួចចិនអាចបាញ់មករកអាមេរិកភាគច្រើនធ្លាក់នៅម្ដុំនេះឬក៏ធ្លាក់មុនដល់ចំណុចទៅនេះបើអាមេរិកបើអាមេរិកកាំងដឹងថាកម្លាំងកំជ្រួចរបស់ចិនឆ្លងហួសខ្សែបន្ទាត់ត្រៀមទី2កម្លាំងអាមេរិកកាំងត្រូវរុញមកមុខហ្វីលីពីនមុខតៃវ៉ាន់វិញត្រូវរំខានចិនហើយត្រូវផ្ដាច់ឧស្សាហកម្មចិនដើម្បីឲ្យចិនរលំនេះគឺជាខ្សែបន្ទាត់OK អ្វីអ្វីសិតតែអ្វីអ្វីសិតតែអ្វីអ្វីសិតតែគេយកខួរក្បាលយកខួរក្បាលទុក OK អាហ្នឹងចឹងអ្នកឃើញទេឃើញអូនចន្ទីត្រូវប្រព័ន្ធគេដេញចេញ spam ឃើញគេដេញចេញទេមានន័យថាបាត់ប៉ុសខ្ញុំរកប៉ុសខ្ញុំអត់ឃើញ3 4 5ថ្ងៃដូច្នេះកូនចៅចូលមើលកុំបខំត្រូវចេះណាលោកអ៊ំយល់យ៉ាងណាចំពោះសិភៅលោកញ៉ែមប៉ោរ៉ាដែននិពន្ធគាត់ជាបញ្ញវន្តមួយរូបបញ្ចប់ការសិក្សាពី West Point សូមបញ្ជាក់ណាសេងសុវណ្ណវិទ្យាខ្ញុំអត់ស្គាល់អឺញ៉ែមប៉ោរ៉ាដែនទេមនុស្សដែលរៀនចប់ West Point គឺទទួលបរិញ្ញាបត្រ4ឆ្នាំ Bachelor degree ពី West Point គេអត់ហៅថាបញ្ញវន្តទេនៅក្នុងនិយមន័យរបស់អាមេរិកាំងមនុស្សរៀនជាប់បរិញ្ញាបត្រ4ឆ្នាំគេហៅ undergraduate ដែលភាសាខ្មែរការសម្គាល់មនុស្សនឹងជាបញ្ញវន្តគឺខុសមនុស្សនឹងមិនមែនបញ្ញវន្តទេមនុស្សនឹងគឺជាប់បរិញ្ញាបត្រ4ឆ្នាំគេហៅថាបរិញ្ញាបត្រទី1បរិញ្ញាបត្រត្រីគ្រាន់តែបានរៀនមិនមែនបញ្ញវន្តទេOK ហើយខ្ញុំអត់ស្គាល់អត់ស្គាល់ញ៉ែមប៉ោរ៉ាដែរនឹងទេ រីឯសិភៅដែលគាត់សរសេរខ្ញុំក៏អត់មានដែរអញ្ចឹងខ្ញុំអត់មានយោបល់ណាកូនណាអត់មានយោបល់ចំពោះការដឹកនាំរបស់សម្ដេចតេជោអាចប្រៀបធៀបជាមួយការដឹកនាំរបស់ឆាវឆាវបានទេអត់ទេអត់មានទេអត់មានទេដូចផែនដីនិងព្រះអាទិត្យកុំកុំកុំលើកតម្កើងកុំលើកតម្កើងដល់ប៉ុណ្ណឹងទី1ហ៊ុនសែនអត់ជាប់ឌីប្លូមទេទី2ហ៊ុនសែនក៏គ្មានដែលចូលសាលាតាំងពីធ្វើខ្មែរក្រហមមកសញ្ញាបត្រទាំងបាល់ម៉ានគេបំពាក់ឲ្យអត់ដែលចូលសាលាទេដូច្នេះហើយការដែលលើកតម្កើងនឹងហើយបានជាយើងចាញ់សៀមហ្នឹងពេលពួកយើងតែងតែគិតថាអូយសម្ដេចតេជោហ្នឹងគឺដឹងតែឈ្នះហ្មងអត់ទេបរាជ័យបាក់តបដោយសារអីដោយសារយើងនឹងចេះតែលើកតម្កើងដូចជាការប្រៀបធៀបហ៊ុនសែនស្មើឆាវឆាវវាអត់ទេអត់មានទេឆាវឆាវណាចាក់ចេញពីស្រុករបស់ខ្លួនណាកសាងតាំងពីដៃទៅទេរហូតដល់คล้ายទៅជាស្ដេចចក្រហើយបន្តពូជឲ្យកូននឹងទៅជាស្ដេចទៀតហើយបំបាក់ចោលអ្នកប្រាជ្ញដូចខុងបេងជាដើមបំបាក់ហើយចេះប្រើធនធានច្បាស់លាស់អត់ស៊ីជោហើយទៅប្រៀបហ៊ុនសែនជាមួយឆាវឆាវក៏មិនកើតវាអត់មានទេអានឹងខ្ញុំមិនចង់និយាយច្រើនទេប៉ុន្តែវាអត់មានទេកុំកុំខំពេកកុំខំបដូចពេកឈួនណាស់យកពេលវេលាគិតខ្លួនឯងរៀនល្អជាជាងទៅបដូចហ៊ុនសែននឹងឆាវឆាវអីអត់ទេអត់ទេអត់ទេកុំខាតពេល okay Console Master, US already have many ships there. Cambodia need to allow foreign trade and investment from US. ឧកញ៉ា cannot keep pocketing money from them. វាតកតងនឹងសេចក្តីសម្រេចចិត្តរបស់លោកហ៊ុនម៉ាណែតដែលបច្ចុប្បន្នវាតកតងនឹងលោកហ៊ុនសែនរឿងហ្នឹងគឺវាអញ្ចឹងណា okay ណាបើ US ដាក់មូលដ្ឋានទ័ពនៅកម្ពុជាតើអាចទៅរួចទេទៅវាមិនរួចសពធេរិតទៅវាមិនរួចទៅអត់រួចពីព្រោះហ៊ុនសែនគាត់មិនកែខ្លួនបើគាត់កែខ្លួនតាមគំនិត10ចំណុចដែលខ្ញុំបាននិយាយក្នុងវីដេអូអាហ្នឹងមិនចាំបាច់អាមេរិកកាំងដាក់តបទេគឺត្រូវការក្រុមហ៊ុនអាមេរិកមកវិនិយោគនៅកម្ពុជា ជាពិសេសវិនិយោគធនធាននៅក្នុងសមុទ្រនិងនៅលើដី okay តែវាទៅមិនរួចពីព្រោះហ៊ុនសែនអត់អត់កែប្រែអាហ្នឹងវាអញ្ចឹងហឹមតា page Cambodia Daily ខ្មែរផុសថាផាត់ខ្លាំងនឹងឡើងជានាយករដ្ឋមន្ត្រីថៃខ្ញុំអត់ដឹងខ្ញុំអត់ដឹងអត់ដឹងទេរឿងហ្នឹងខ្ញុំអត់ដឹងហើយខ្ញុំអត់ចាប់អារម្មណ៍ទេផាតខ្លាំងវាឡើងធ្វើនាយករដ្ឋមន្ត្រីថៃឬវាមិនឡើងអត់ខុសគ្នាទេវាឡើងធ្វើនាយករដ្ឋមន្ត្រីថៃក៏សៀមនៅតែចាំវាយហ៊ុនសែនវាមិនឡើងធ្វើនាយករដ្ឋមន្ត្រីថៃក៏សៀមនៅតែចាំវាយហ៊ុនសែនវាអត់មានការផ្លាស់ប្ដូរអញ្ចឹងខ្ញុំអត់ចាប់អារម្មណ៍ហេងត្រីលោកតាហេតុអ្វីនៅពេលដែលយើងមានកាលវិភាគខ្លួនឯងតែដល់ម៉ោងធ្វើខ្ជិលលោកតាប៉ុន្តែពីមុនមិនដែលអញ្ចឹងទេអាហ្នឹងគឺជាការប្រែប្រួលនៃទម្លាប់យើងចៅត្រូវទាញវាមកវិញច្បាស់ជាមានអីជះឥទ្ធិពលឲ្យយើងខ្ជិលអញ្ចឹងយើងត្រូវកាត់ចិត្តខំប្រឹងទាញឲ្យយើងមានទឹកចិត្តធ្វើកិច្ចការយើងណាអាហ្នឹងអញ្ចឹង The modern តែពាក្យ corruption blood មានន័យដូចម្ដេចអត់យល់អត់យល់ណា blood ក៏ជានាម corruption ក៏ជានាមអាហ្នឹងខ្ញុំមិនយល់មិនដឹងអ្នកណាបង្កើតពាក្យហ្នឹងណា Graduated master from US, should I work with industry or NGO or government in Cambodia? Felix graduate ពីសហរដ្ឋអាមេរិកហ្នឹង major អីរៀនខាងអីតើប្រាប់ថារៀនខាងអីបានគួរបានឲ្យយោបល់បានណាហេតុអ្វីអ្នកមានចំណេះដឹងជាច្រើននៅតែស្ថិតក្រោមការដឹកនាំរបស់គាត់មិនហ៊ានជំទាស់ពីព្រោះគេចង់បានលាភសក្ការៈគេសុខចិត្តធ្វើខ្ញុំកញ្ជះគាត់ណាចំណែកមនុស្សដូចខ្ញុំខ្ញុំអត់ចង់ធ្វើខ្ញុំកញ្ជះគាត់ខ្ញុំធ្វើការនៅអាមេរិកងាយឆ្លើយសងំមានប្របាក់ឆ្លើយអីឥឡូវហ្នឹងបើកូនឯងមានសញ្ញាបត្រចេះដឹងត្រឹមត្រូវកូនឯងមានជំរើសពីរទៅបំរើគាត់ដើម្បីលាភសក្ការៈឬខំប្រឹងរើបំរះដើម្បីទៅធ្វើការសិង្ហបុរីម៉ាឡេឬក៏មកដល់អាមេរិកអីចឹងប៉ុន្តែបើជាឯងស្រេកឃ្លានបំរើគាត់ទោះបីជាឯងមានសញ្ញាបត្រប៉ុណ្ណាក៏ដោយក៏ជាឯងអត់ហ៊ានតមាត់គាត់ដែរសេវលឹមនិថាតែយើងអាចកែច្នៃបញ្ហាបច្ចុប្បន្នឲ្យទៅជាឱកាសអភិវឌ្ឍខ្លះដែរទេកែច្នៃបានចៅតែត្រូវការរដ្ឋាភិបាលគឺហ៊ុនសែនហ៊ុនម៉ាណែតកែប្រែចំណែកយើងយើងត្រូវកែប្រែខ្លួនយើងទេអាហ្នឹងអត់អីទេសេវលឹមខ្ញុំដឹងតែមិនឈ្នះថៃតាំងពីដំបូងអាហ្នឹងវាមកពីយើងចូលពេកបាទបើធ្វើបើសិនជារៀន major in STEM វាអត់មានរឿងអីទៅធ្វើការនៅ NGO ទេវាត្រូវធ្វើការជាមួយនឹង industry OK វាអត់មានទៅធ្វើ NGO អាណាដែលរៀនវិស្វករទៅធ្វើការឲ្យ UN ហ្មងណាយូរយូរមិនរីងអស់ហើយដូចហ៊ុនម៉ាណែតចឹងគាត់រៀន PhD ខាងសេដ្ឋកិច្ចគាត់មិនដែលកាន់សេដ្ឋកិច្ចទីបំផុតទៅគាត់ភ្លេចអស់ទៅណាណាហើយឮសូរតាហ៊ុនម៉ាណីនឹងរៀនចេញពី Defense University នៅអាមេរិកផងប៉ុន្តែទៅទៅធ្វើកិច្ចការតារបស់ផ្សេងទីបំផុតទៅហ៊ុនម៉ាណីទៅជាមនុស្សអត់ធ្វើការកើតភ្លេចអស់ទៅណាវិសាលទោះបីក្នុងសភាពការបែបណាក៏ដោយក៏យើងអាចស្រោចស្រង់បានដែរហឹមអឺម៉ាំងគីខេងនៅក្នុងតួអង្គស៊ីម៉ាបកាច់យកអីក៏ដោយខុងបកាច់យកអីក៏ដោយលាវបកាច់យកអីក៏ដោយអ្នកនិពន្ធបង្ហាញថាមនុស្សដែលចេះប្រើមនុស្សហើយនឹងមនុស្សដែលចេះកសាងអំណាចគឺឆាវឆាវតួដតីគេបំផ្លាញចោលអស់OK ដូច្នេះហើយមិនបាច់មកអាណាលីមិនបាច់មកវិភាគប្រាប់តាទេបើសិនជាចៅឯងស្ដាប់តាចៅឯងក៏វត្តអារឿងសាមកុកចោលហើយចាប់សភៅរៀនអង់គ្លេសតាឆ្លើយខាងលើនឹងដោយសារអីទេដោយសារគេសួរឈ្មោះឆាវឆាវទេបើឲ្យតានឹងលើកឆាវឆាវមកនិយាយតាតាំងពីក្មេងមកអត់ដែលចូលនឹងអាសាមកុកនឹងទេក្មេងខ្មែរសប្ងៃឈួតវែងនឹងអាសាមកុកនឹងតែដល់សួរទៅតាឆ្លើយដូច្នេះមិនបាច់វែងញែករឿងសាមកុកប្រាប់តាទេតាអានតាស្ដាប់រឿងសាមកុកតាំងពីពងមិនតាន់ដោះមមីដូច្នេះមិនបាច់និយាយប្រាប់អីណា អីម៉ាអ៊ីម៉ាតដិនអីទេមិនបាច់ទេកូនអើយមិនបាច់ទេបើកូនឯងចង់លូតលាស់កូនឯងកវត្តវាចោលទៅមិនបាច់ខំប្រឹងទេខ្ញុំឃើញខ្មែរកូនខ្មែរចូលណាចង់វិភាគសាមកុកមកពីវិភាគសាមកុកហ្នឹងហើយបានជាសៀមវាវាយឡើងទ្រោមនោះវាមានដែលយួនឯណាវិភាគសាមកុកវាមានដែលសៀមឯណាវាវិភាគសាមកុកវាមានដែលអាមេរិកកាំងឯណាអា Warring State នឹងយកមកធ្វើជាសភៅអានអត់មានទេហើយគេចេះតែជឿនលឿនតែជប៉ុនគេគ្មានត្រូវការសាមកុកអីទេឯងនេះឆ្លក់អង្វែងអញ្ចឹងឈប់ទៅណាចៅយកពេលរៀនភាសាអង់គ្លេសតាម YouTube ណាតាអត់ចង់លូកមាត់ទេតែសួរក៏តាឆ្លើយតែកុំឲ្យទៅប្រៀបធៀបនឹងអាឆាឆាវអាឆាឆាវវាបំបាក់ពិភពរបស់វាវាកាន់កាប់វាបន្តពូជ OK អាខុងមេងនេះមនុស្សអន់ណាស់នៅក្នុងតួអង្គហ្នឹងណាអាម៉ាអ៊ីក៏វាអន់ដែរសិតតអន់អាហ្នឹងជាទេសកលណាដូចសួរខាងលើអញ្ចឹងថាម៉េចបានជាអ្នកមានសញ្ញាបត្រធំធំទៅបម្រើហ៊ុនសែនអញ្ចឹងកុំបាច់ OK កុំបាច់មកវិភាគអីអត់ត្រូវការទេខាតពេលតាតាមិនចង់ទេតាមិនដែលលើករឿងសាមកុកមកប្រៀបធៀបទេតាខ្ជិលរាមកេនេះមួយរាមកេគឺជារឿងដណ្ដើមអាប៉េះឡូរវាងពួកយក្សហើយនឹងព្រាមដណ្ដើមអីដណ្ដើមតប៉េះឡូវាមិនមែនរឿងព្រះទេរឿងដណ្ដើមតប៉េះឡូតាដូច្នេះអត់មានរឿងអីដែលត្រូវសិក្សាទេរឿងមហាភេទរយុទ្ធអីអាហ្នឹងសិក្សាបាន OK រឿងដណ្ដើមសាច់មួយដុំតាលោកអ៊ំយល់យ៉ាងណាតើដីខ្មែរដែលថៃកាន់កាប់ថៃអាចនឹងឲ្យមកវិញមិនងាយឲ្យទេតលតែចរចាតាថាតើវៀតណាមនឹងគិតយ៉ាងម៉េចបើថៃនៅតែបន្តកាន់កាប់ដីខ្មែរយូរហើយដីតាមជំនាព្រំដែនវៀតណាមអត់មានប្រតិកម្មទេកុំឲ្យតែកាន់កាប់ស្រុកឬខេត្តកម្ពុជា Why human always making enemy? Just see, that is the wrong question. If you want to know the answer, you study economics. អាសំណួរហ្នឹង is the wrong question. Study economics, then you find the answer. Okay? តើហេតុអ្វីជំរុញឲ្យតាភៀសខ្លួនទៅដល់អាមេរិកអសំណួរនឹងអត់បានការទេមិនបាច់ដឹងទេអាឆ្លើយមួយម៉ាត់ទៅគ្មានត្រូវការភៀសខ្លួនមកអាមេរិកស្អីទេគឺតាអត់ចូលចិត្តកុម្មុយនីសតាអត់ចូលចិត្តកុម្មុយនីសអត់ទុកចិត្តកុម្មុយនីសអត់បំរើកុម្មុយនីសនេះគឺជាមូលហេតុមូលហេតុខ្មែរក្រហមចូលបាន3 4ខែតាចាប់ផ្ដើមគិតរឿងរត់ហើយ What is your view on Cambodia's future once Hun Sen is I don't talk about post Hun Sen period. I'm talking about now. I am bringing you the story now. I don't care about post អីពេលហ៊ុនសែនអស់ទៅអីខ្ញុំអត់និយាយទេខ្ញុំនិយាយឥឡូវនេះបញ្ហានេះបើខ្មែរយើងមិនខំប្រឹងរៀនមិនខំប្រឹងរកមិនខំប្រឹងសន្សំនឹងវិនិយោគទេយើងច្បាស់ជាជួបប្រទះនឹងគ្រោះថ្នាក់ច្រើនឥឡូវនេះតែម្ដងតាពីមុនខ្ញុំខំប្រឹងធ្លាក់ឈឺដោយសារទឹកនោមផ្អែមម្ដងមកខ្ញុំមានភាពជឿជាក់លើខ្លួនឯងទេតាខ្លាច ទៅធ្វើការឲ្យគេមិនកើតអើទឹកនោមផ្អែមកូនឯងកម្រិតណាកូនកម្រិតណាតាតាមហារីកផងទឹកនោមផ្អែមផងតាមហារីកផងទឹកនោមផ្អែមផងកូនកម្រិតណានៅស្រុកអាមេរិកមនុស្សកើតទឹកនោមផ្អែមធ្វើការគប់ទៅគ្នានិយាយប្រាប់តាមត្រង់អ្នកកើតទឹកនោមផ្អែមអត់ដែលសម្រាកទេពីព្រោះទឹកនោមផ្អែមគេអត់ឲ្យគេអត់ចាត់ទុកថាជននឹងពិការអញ្ចឹងរដ្ឋអត់ឧបត្ថម្ភអញ្ចឹងត្រូវទៅធ្វើការគ្រប់គ្នាតើជួររដ្ឋមន្ត្រីរាជការជាន់ខ្ពស់ខ្មែរមានជនជាតិវៀតណាមច្រើនទេតាមានច្រើនហើយជួនកាលអ្នកទាំងអស់ហ្នឹងសុចរិតមិនសូវពុករលួយទេជនជាតិវៀតណាមនៅស្រុកខ្មែរមានល្អច្រើនណាលោកតាដាក់សភាជាប់វីសាអាមេរិកមួយមកសេវលឹមជូនពរកូនបើចង់បានការជូនពរណាសេងសុវណ្ណវិទ្យាលោកអ៊ំញ៉ែមបូរ៉ាដែនជាប្រធានរដ្ឋលេខាធិការដ្ឋាន GBC កម្ពុជានិងជាអ្នកនិពន្ធសៀវភៅប្រវត្តិពីខ្មែរថៃរួមទាំងការដឹកនាំរបស់ថៃចំនួនលោកឆាវលិតផងខ្ញុំអត់បានអានអញ្ចឹងខ្ញុំអត់ដឹងថាស៊ីជម្រៅប៉ុណ្ណាខ្ញុំអត់បានអានណាអរគុណចំពោះព័ត៌មានណាកូនណា Felix understand អរគុណចំពោះព័ត៌មានណា PM 2868 I think I answer you. បូរ៉ានីតុមសួរថាតើអាចប្តឹងថៃរឿងទឹកដីទេyes and no ទី1ត្រូវកសាងសំណុំរឿងឲ្យច្បាស់លាស់ដោយការសិក្សាស្រាវជ្រាវទី2មិនមែនចេះតែប្តឹងទេណាប្តឹងបានរដ្ឋាភិបាលកម្ពុជាប្តឹងបានប៉ុន្តែត្រូវចងក្រងសំណុំរឿងឲ្យច្បាស់លាស់ប៉ុណ្ណឹងណាអញ្ចឹងបងប្អូនខ្ញុំអរគុណណាមើលឆ្កែខ្ញុំវាអចង់ងាប់ខ្ញុំអរគុណបងប្អូនខ្ញុំជម្រាបលាជួបគ្នាភាគក្រោយខ្ញុំទៅរត់ធ្វើបាយឲ្យឆ្កែសិនមើលវាអវា